ខ្ញុំបង្ហាញបងប្អូនពីការដែលមានព្យាបាលគីសនៅតំបន់ពិសេសជាពិសេសគីសទឹករំអិលគីសគឺទឹករំអិលដែលនៅតំបន់សងខាងនៃទ្វារមេស្ត្រីហើយនិងគីសរបស់ជញ្ជាំងទ្វារមាសគីសនៅក្នុងជញ្ជាំងទ្វារមេស្ត្រីតែពីមុនយើងត្រូវការវះកាត់យកចេញទៅវាអាចព្យាបាលជាក៏ប៉ុន្តែឥឡូវយើងមានមធ្យោបាយមានម៉ាស៊ីនសម្រាប់ព្យាបាលដោយយើងយកទឹកនឹងចេញហើយយើងនឹងទៅបង្រួមសន្ទាប់ថង់ទឹកហ្នឹងដើម្បីកុំឲ្យវារីកត្រឡប់មកវិញហើយជៀសវាងការវះកាត់ចឹងបើសិនជាបងប្អូនស្ត្រីមានបញ្ហាគីសមិនថាគីសយូរឆ្នាំឬក៏ទុំកើតនៅតំបន់ខាងក្រៅជាតំបន់ខាងក្រៅឬក៏តំបន់ទ្វារមាសខាងក្នុងឬក៏ជាតំបន់មាត់ស្បូនខាងក្នុងដែលមានគីសទឹករំអិលស្ទះក្រពេញគេហៅអឺដណាបុតឬក៏គីសទឹករំអិលឬក៏មានមាត់ស្បូនដែលប្រលាត់ហើយបងប្អូនអត់ចង់ធ្លាក់សរ៉ាំរ៉ៃបងប្អូនចង់ព្យាបាលដោយគ្មានការឈឺចាប់ហើយក៏ដូចជាមិនមានការវះកាត់យើងបងប្អូនអាចណាត់ជួបប្រឹក្សាជាមួយខ្ញុំនៅផ្នែកនៅសាខាកោះពេជ្រនៅខាងសាខាកោះពេជ្រហើយយើងនឹងមានព្យាបាលសម្រាប់មធ្យោបាយដែលអត់ត្រូវការវះកាត់គ្រាន់តែប្រើរយៈពេល10នាទី10ទៅ15នាទីគឺព្យាបាលហើយហើយអត់មានផលលំបាកអីហើយចំណាយលុយតិចហើយអត់មានការឈឺចាប់ពេលត្រឡប់ទៅវិញ នេះជាគីសរបស់ជញ្ជាំងទ្វារខាងក្រៅខាងក្នុងហើយនឹងនៅមាត់ស្បូនឬក៏មានដុះសាច់មាត់ស្បូនឬក៏ប្រលាត់មាត់ស្បូនឬក៏តំបន់ត្រៀមមហារីកសុទ្ធតែអាចព្យាបាលបានដោយម៉ាស៊ីនទំនើបហើយមិនមានការឈឺចាប់។